បាទសួស្តីបងប្អូនអ្នកសិក្សាថ្នាក់ទី12ទាំងអស់គ្នាថ្ងៃខ្ញុំជួបគ្នានៅលំហាត់លីមីតធ្លាប់ចេញប្រឡងបាក់ឌុប2011បន្តទៀតបាទគឺយើងដល់លំហាត់លេខ8ហើយបាទអញ្ចឹងដើម្បីបានទស្សនាលំហាត់លីមីតដែលធ្លាប់ចេញប្រឡងបាក់ឌុបទាំងអស់សូមបងប្អូនចូលទៅកាន់ playlist នៅក្នុង channel របស់ខ្ញុំបាទបាទដើម្បីកុំឲ្យខាតពេលយើងកំណត់លីមីតរបស់យើងតែម្ដងបាទគឺកំណត់លីមីតបាក់ឌុប2011លេខ8បាទមានន័យយើងធ្វើបាន8លំហាត់ហើយបាទ limit exceeded zone នៃឬ x + 3ដកឬ3នៅលើ x បាទមកកានេះ limit ហ្នឹងយើងចំនួនរៀងវាសិនបាទចំនួន x ខិតចិត្ត0ដាក់អានកុំមុខដើម្បីរៀងរបស់ limit សិនបាទនឹងកន្លែង x គឺ0បាទ0 + 3គឺ3ឬ3ដកឬ3 0បាទលើ0ក្នុងក្រុម0ណាអញ្ចឹង limit របស់យើងមានរៀង0ឬ0បាទអញ្ចឹងយើង save ប្រាប់វាទៅមកមានរៀងមិនកំណត់បាទ0នៅលើ0បាទអញ្ចឹងយើងមើល limit របស់យើងជា limit ដែលមាន radical អញ្ចឹងរកកម្មរបស់យើងគឺឫស2បាទអញ្ចឹងគ្រប់លីមីតឲ្យតែមានឫស2ហើយមានទម្រង់រ៉ាឌីកាល់អញ្ចឹងយើងទៅគុណនឹងកន្សានឆ្លាស់របស់រ៉ាឌីកាល់បាទអញ្ចឹងស្មើបាទអញ្ចឹងស្មើលីមីត x ខិតចិត្ត0នៃបាទកន្សានឆ្លាស់នៃរ៉ាឌីកាល់នេះគឺដាក់រ៉ាឌីកាល់ឲ្យវាមួយសិនបាទឫសនៃ x + 3បាទតឫស3បាទអញ្ចឹងឆ្លាស់របស់វាគឺឫសបូក3ឆ្លាស់ពីដកគឺបូកបាទយើងដាក់បូកឬ3វិញបាត់មកវិញបាទបាត់មកវិញពីបាញ់វាគឺអិចបាទគុណនឹងកន្សោមឆ្លាស់ខាងលើប៉ុណ្ណឹងខាងក្រោមក៏ត្រូវគុណនឹងកន្សោមឆ្លាស់ប៉ុណ្ណឹងដែរបាទគឺអិចបូក3បាទបូកឬ3មកហើយបើយើងទៅគុណអញ្ចឹងពោះបើយើងគុណអញ្ចឹងដើម្បីយើងសម្រួលអាហ្នឹងហ្នឹងវិញទៅបើយើងសម្រួលវិញវាដូចដើមវាអត់ខុសបាទអញ្ចឹងស្មាន limit x ខិតចិត្ត0មកស្មាននឹង limit x ខិតចិត្ត0នៃបាទអញ្ចឹងនេះចូល a ដល់ b តា a + 3ស្មាន a ការ៉េដល់ b ការ៉េបាទអញ្ចឹងនេះរូបមន្តរបស់យើងគឺa ដល់ b តា a + 3បាន a ការ៉េដល់ b ការ៉េអញ្ចឹងទូ a របស់យើងមកអញ្ចឹងបានឫសនៃ x + 3 o ការ៉េបាទសំដៅបំចក់ចេះតែបាទដកឲ្យឫស3 o ការ៉េបាទនៅលើបាទនៅលើភាគបាយនៅដែរបាទភាគបាយរបស់យើងគឺ x កត់តាឬx + 3 បូកឲ្យឬ3មកឃើញនេះយើងចេញពីរ៉ាឌីកាល់បាទយើងចេញពីរ៉ាឌីកាល់មកយើងបានលីមីត x ខិតចិត្ត0បាទ x ខិតចិត្ត0នៅនេះយើងចេញពីរ៉ាឌីកាល់មកបាន x បាទបាន x + 3បាទ x + 3បាទដកដល់3នេះមកនៅលើរ៉ាឌីកាល់ដដែលមកអសន្តិសុខនៅភាគបាយដដែលគឺជាប់ឬ x + 3បូកឲ្យឬ3ដដែលមកខ្ញុំទូទាត់ភាគយករបស់វានេះទូទាត់ខាងលើបូក3ដល់3អស់បាទទាំងអស់នេះសល់ x បាទស្មើ limit របស់យើងតទៅទៀតគឺ limitx ខិតចិត្ត0នៃ x មកនៅលើ
នៅលើ x កត្តាឬ x + 3បូកអាយឬ3បាទបាទយើងមើលទៀតថាយើងអាចសម្រួលបាននេះគឺយើងសម្រួល x និង x ចោលមកបាទបាទស្មើកន្សាលលីមីតថ្មីរបស់យើងគឺលីមីត x ខិតជិត0នៃនេះ x សម្រួលអស់សម1បាទខាងក្រោមគឺនៅទូដែលយើងអត់តសម្រួលបាទចឹងនៅសល់ឬ x + 3បោកអោយឬ3បាទអញ្ចឹងយើងចំនួន0មិនចូលអញ្ចឹងបានស្មើខាងលើគឺ1បាទខាងក្រោមបាទកន្លែង x គឺ0 0អញ្ចឹង0បូក3ឬ3អាចចូលឬ3បាទឬ3បោកអោយឬ3អញ្ចឹងយើងបោកមកបាទអញ្ចឹងយកនៅដដែលមកបាទស្មើ1នៅលើបាទឬ3បូកឬ3បាន2រឹស3បាទខ្ញុំបាត់រឹស3ពីភីបាយបាទអញ្ចឹងគុណនឹងរឹស3ទាំងលើទាំងក្រោមបាទអញ្ចឹងបានរឹស3នៅលើបាទខាងក្រោមគឺជាងគុណនឹងរឹស3ទៀតចេញមកបាន3 3គុណ2គឺ6បាទអញ្ចឹងលីមីតរបស់យើងបានចំឡាយរឹស3នៅលើ6បាទអញ្ចឹងដូចនេះមកបាទដូចនេះលីមីត x ខិតជិត0នៃរឹស x បូក3ដករឹស3នៅលើលើ x បាទស្មើនឹងរឹស3នៅលើ6បាទអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូលំហាត់លេខ9បន្តទៀតបាទ